និយាយតាមត្រង់ទៅខ្ញុំនិយាយកូនខ្ញុំអត់ស្ដាប់ដែរហ្នឹងប៉ុន្តែអាចសួរថាចុំអ្នកចិញ្ចឹមអ្នកជំនាញចាំអប់រំប្រហែលតូចអីនិយាយកូនអត់ស្ដាប់ទៀតតើខ្ញុំប្រាប់អាកំបាំង The point គឺជាខ្ញុំអត់ចង់ឲ្យកូនខ្ញុំស្ដាប់ខ្ញុំពេកទេពេលគេស្ដាប់ខ្ញុំពេកគេជា follower ហ្នឹងគេជាអ្នកដើរតាមរហូតគេអត់មាន critical thinking ទេគេអត់មានរបៀបគិតស៊ីជម្រៅអញ្ចឹងកូនខ្ញុំនិយាយស្ដាប់ខ្លះនិយាយអត់ស្ដាប់ខ្លះហើយខ្ញុំសប្បាយចិត្តខ្ញុំអត់ចង់ឲ្យគេក្លាយជាអ្នក follower អ្នកដើរតាមខ្ញុំចង់ឲ្យគេក្លាយជា leader អញ្ចឹង leader គេមានចិត្តប្រកែកពីយើងខ្លះគេគេតាមយើងហើយគេសួរសំណួរឬគេ challenge មួយខ្ញុំដែរបើចង់ឲ្យកូនស្ដាប់វាមានពីរទៀតគ្រប់ហ្នឹងមានន័យថាគ្រប់ជាមនុស្សចាស់អត់ហ៊ានគិតអីខុសពីយើងឬក៏គេគ្រប់ខ្លះអត់ខ្លះចឹងដូចខាងដើមចឹងចង់ឲ្យគេគ្រប់ខ្លះអត់ខ្លះមានន័យថាគេមានគំនិតរបស់គេខ្លួនឯងចឹងណាតាមខ្ញុំយល់ដើម្បីឲ្យកូនស្ដាប់ឬក៏គោរពតាមខ្ញុំខ្ញុំធ្វើទីមួយខ្ញុំខ្ញុំគោរពគេស្ដាប់គេស្ដាប់យោបល់គេដូចមនុស្សចាស់ចឹងខ្ញុំខ្ញុំ treat គេដូចមនុស្សចាស់ចឹងសូម្បីតែ2ឆ្នាំ3ឆ្នាំ4ឆ្នាំក៏ដោយហើយតាមបទពិសោធន៍ខ្ញុំកូនក្មេងជាធម្មជាតិរបស់គេគេអត់ចង់ស្ដាប់គេអត់ខ្វល់គេញៀនមួយ screen time អីចឹងណាប៉ុន្តែបើបើជាទូទៅពេលខ្ញុំនិយាយទៅគេស្ដាប់ទីខ្ញុំឧទាហរណ៍ដែល extreme ពេលខ្ញុំប្រាប់គេរឿងចាក់ថ្នាំហ៎ចាក់ថ្នាំឬក៏លេបថ្នាំអីពិបាកប៉ុន្តែពេលពេលខ្ញុំឲ្យគ្រួសារភរិយាខ្ញុំឲ្យគេលេបគេលេបហើយពិបាកមិនក៏ដោយដោយសារអីគេជឿគេទុកចិត្តថាហ្នឹងធ្វើដើម្បីល្អទៅគេធ្វើគេបាត់ឈឺឧទាហរណ៍ផ្សេងមួយទៀតគឺជាពេលដែលគេដូចគេបខំខ្ញុំកូនខ្ញុំគេបខំខ្ញុំឲ្យធ្វើអីមួយហើយកូនមេចង់បានចង់បានអញ្ចឹងហើយបខំឲ្យខ្ញុំធ្វើរបៀបគាត់ទីហោដូចដូចជាអាអីគេហើយនឹងថាអើយទៅតែជានឹងដល់ពលហើយខ្ញុំប្រកែកឯគេបខំហើយខ្ញុំខ្ញុំនិយាយថាកូនប៉ាដែលបខំកូនឯង I respect you ខ្ញុំប៉ាគោរពខ្លួនឯងហើយពេលច្រើនគាត់ឯងដឹងមើលទៅអតីតកាលហ្នឹងចឹងបើប៉ាធ្វើនៅបានប៉ាធ្វើហើយគេគាត់បណ្ដឹងភ្លាគេដឹងហ្មងថាអូពីអតីតកាលប៉ាម៉ាក់គោរពខ្ញុំមែនហើយឥឡូវខ្ញុំត្រូវគោរពគាត់ទៅបើតែវាបាក់ក៏ដោយឃើញអត់ចឹងខ្ញុំគោរពគេមុនខ្ញុំធ្វើជាគំរូគេមុនគេស្ដាប់តាមទីហោយើងចង់ឲ្យគេរៀនយើងធ្វើចង់ឲ្យគេធ្វើ homework ធ្វើម៉េចដើម្បីបង្ហាញថាការរៀនការធ្វើ homework វាសំខាន់ណាចឹងគាត់តែយើងចង់ឲ្យគេធ្វើហ្នឹងគេធ្វើឲ្យសូម្បីគេអត់ចង់មិនក៏ដោយដូចគេធម្មតាកូនក្មេងគេចង់តែធ្វើឲ្យពុកម៉ែសប្បាយចិត្តហ្នឹងគាត់ថាកន្លងមកយើងបានធ្វើជាគំរូអីគេគេឲ្យអានសភៅចឹងយើងមើលទៅទូរស័ព្ទឲ្យឲ្យកូនអានសភៅឬក៏យើងអានភៅឲ្យកូនមើលចឹងណាចឹងបើយើងធ្វើជាគំរូខ្ញុំគិតថាអត់សូវពិបាកអីមែនទេប៉ុន្តែវា take time វាត្រូវការពេលយូរចឹងខ្ញុំសង្ខេបថាធ្វើម៉េចឲ្យកូនធ្វើតាមទី1កុំចង់ឲ្យកូនធ្វើតាមពេកបើកូនយើងធ្វើតាមពេកកូនយើងជាអ្នកដើរតាមយើងកូនកូនយើងអត់ចេះគិតអីដែលប្លែកពីយើងកូនយើងអត់ចេះ challenge យើងទេទី2គោរពគាត់ឲ្យតម្លៃគាត់ដើម្បីគាត់គោរពយើងធ្វើតាមមានន័យគោរពយើងដូចថាខ្ញុំនិយាយអញ្ចឹងពេលខ្លះគេអត់ចង់ធ្វើពេលខ្លះគេចង់ធ្វើប៉ុន្តែដោយសារគេគោរពយើងដោយសារយើងគោរពគេមុនគឺការគេធ្វើដូចគេខំគេអត់ចូលចិត្តគណិតទេប៉ុន្តែគេត្រូវទៅរៀនគណិតព្រោះគេគិតថារៀនគណិតហ្នឹងដើម្បីប៉ាឬដើម្បីម៉ាក់ហើយទី3ធ្វើជាគំរូគឺថាគេអានសភៅចង់គេអានសភៅយើងគួរអានមុនចង់ឲ្យគេឈប់មើលទូរស័ព្ទយើងឈប់មើលមុនចង់គេឲ្យហាត់ប្រាណយើងធ្វើជាគំរូគេទៅហើយយើងនិយាយទៅយើងបញ្យល់គេទៅគេធ្វើហើយឧទាហរណ៍ដូចកូនខ្ញុំឥឡូវគេអត់សូវញ៉ាំ processing food ឬក៏ junk food ទេដោយសារអីគឺខ្ញុំបញ្យល់គេរាប់សិបឆ្នាំហើយហើយគេរៀនពី YouTube គេមើលពីពុកម៉ែគេអញ្ចឹងគេអត់ញ៉ាំទេគេញ៉ាំតិចជាងមុនឬក៏គេតាំងចិត្តធ្វើមួយរយៈអញ្ចឹងខ្ញុំគិតថាធ្វើជាគំរូហ្នឹងអឺពិបាកប៉ុន្តែធ្វើមិនបើកូនយើងឆ្លាតយើងអត់ធ្វើឲ្យយើងឲ្យគេធ្វើគេនឹងតវ៉ាគេនឹងប្រឆាំងមួយយើង so ស្រួលក៏ស្រួលបាក់ក៏បាក់ក្នុងការរបៀបមើលកូនក្មេងឲ្យក្មេងតាមយើងហ្នឹងបាទ។